បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថា Breaking News ខណៈនេះមានអគ្គីភ័យកំពុងតែឆាប់ឆេះយ៉ាងសន្ធោសន្ធៅនៅឯស្ថានីយ៍សាំងស្ថិតនៅឯប្រិមិត្តជ្រាបច្បាស់រួចមកហើយដោយសារតែរដូវនេះក្តៅងាយស្រួលនឹងបង្កឲ្យឆាប់ឆេះយ៉ាងណាមិញខណៈនេះនៅខណៈពេលនេះរយៈពេលម៉ោងប្រមាណ 7:06 ល្ងាចថ្ងៃទី5ខែឧសភាឆ្នាំ2019មានករណីអគ្គីភ័យមួយកំពុងតែឆាប់ចេះក្នុងស្ថានីយ៍សាំងលឹមឡុងស្ថិតក្នុងបណ្ដោយផ្លូវវែងស្រេងក្នុងភូមិជ្រៃកោងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទោះបីជាយ៉ាងនេះពេលនេះសមត្ថកិច្ចកំពុងតែចេញទៅអន្តរាគមន៍បាញ់ពន្លត់ប្រិមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពដូចខាងក្រោមបាទបាទប្រិមិត្តដូចបានជ្រាបរកហើយបាទខណៈនេះពេលវេលានេះរដូវនេះគឺជារដូវក្តៅបាទអគីភ័យតែងតែមានការឆាប់ឆេះបាទជាបន្តបន្តបាទដោយសារតែរដូវក្តៅងាយស្រួលនឹងការឆាប់ឆេះខ្លាំងណាស់បាទបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្នមែនទែនណាដូចជាកន្លែងលក់សាំងបាទកន្លែងងាយស្រួលនឹងការចាប់ចេះបាទជាពិសេសគឺយ៉ាស់បាទមានអគីភ័យកើតមានជាញឹកញាប់បាទនៅប្រទេសខ្មែរយើងបាទបាទសូមថ្លែងអំណរគុណនិងអរគុណដែលបានទស្សនានៅព័ត៌មាននេះហើយសូមកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗរបស់អ្នកបាទសូមអរគុណនិងសូមជម្រាបលា